បាទចូលមកចូលទី អូយចូលកែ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 អូបាយបាត់ហើយបាទអូចិនល្អគេបងប្អូនបាទចិនល្អគេអូចិនបាយបាត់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 អូលេងសល់មានកន្លះកូនចិនអត់បានទេបាទលោកគ្រូរីគីឆ្លេឆ្លាលោកគ្រូរីគីឆ្លេឆ្លាខាងក្រោមបាទគ្រូរីគីអូយអស់សង្ឃឹមបាត់ហើយលោកគ្រូរីគីអស់សង្ឃឹមបាត់ហើយ ចូលបាច់មិនក៏កូនត្រៃគ្នាបាទលើស៊ូស៊ូបាទក៏ត្រៀមតែហើយ ហើយលោកគ្រូរីគីដើរទៅមើលបាទ មើលទូរស័ព្ទបងប្អូនធម្មតាគឺគូនេះក៏ធ្ងន់ទូរស័ព្ទតបាទអុយបែបនេះសិនប្រគួតឡើងដែរវិញណា អូឡងចិត្តឡងចិត្តឡងចិត្តចូលមកកែងបាយធំបាយធំអូកលាក៏ចិនបុកហើយបុកហើយអូអូយ៉ាយ៉ាអូឡងចិត្ត ឡងចិត្តទុកទុកឡងចិត្តអាយ៉ាអាយ៉ាបាទចូលឡងចិត្តបាទបុកសនមកទីជុំជុំជុំបាទជុំជុំជុំនេះបាទកណ្ដាល អូយ៉ា អត់សុខចិត្តទេបាទចង់បុកតែទៅទៅហើយបាទថ្ងៃនេះបាទកូនធៀវបាទយកស្នាមទៅស្រីក៏ជួយបាទលោកចិត្តហើយជួយទៅបងលោកចិត្តអត់ទេជួយទៅបងចិត្តបាទចែកទៅបងជួយទៅបងចិត្តបាទអូយកទៅបាយបាទសិនបាទជួយទទួលឲ្យលោកចិត្តជាបន្តបាទលោកជួយនៅទី2បាទចាំលោកណាបាទមើលស្ថានភាពសិនបាទ អូចូលបាត់ហើយចូលបាត់ហើយចូលបាត់ហើយកុំបែបចូលបាត់ហើយបាទបាទកុំបែបចូលបាត់ហើយក៏លោកគ្រូរីគីនៅខាងក្រៅបងប្អូន ទឹកចិត្តរបស់គាត់នៅបន្តការប្រគួតបានស្ថានភាពបាទជាក់ស្ដែងគឺ បាទកីឡាករចិននៅថាអូនៅតែលើកដៃបាទដល់កីឡាករឡុងចិនបាទតសលោកគ្រូរីគីអូយ៉ាបាញ់មួយដែរបាទឡុងចិនគាត់មិនអស់ចិត្តបាទបាទលោកគ្រូរីគីនៅខាងក្រោមចោះមកចោះមកបាទស៊ូបន្តទៀតបាទអីនេះដោយសារតែទឹក3ផ្លាត់ចូលមកកៃបងប្អូនធំមកធំមក ធំបាទរូបបែបលើកទី1គឺគាត់បន្តបាទឲ្យកូនក្រហម ណែកីឡាករចិននេះស្រាវគុកទុកបងប្អូនអូមកកៃជាពិសេស ក៏មានស្នាមលំហកូនរបស់ខាងពីរបាទ បាទជាការពិតបាទនេះគឺជាឆន្ទៈពិសិដ្ឋរបស់លោកអញ្ញាកណ្ដាលនៅលើសង្វៀនពិសិដ្ឋលោក